បាទអនុញ្ញាតសូមគោរពជំរាបសួរពុកម៉ែបងប្អូនបាទសូមស្វាគមន៍មកកាន់ Channel គ្រូមាសចែកលេខថ្មីបាទចាំមុនទៅកាន់តម្រុយថ្ងៃទី8នេះបាទគឺគ្រូសូមបង្ហាញលេខដែលលោកគ្រូឲ្យសមាជិកយកទៅចាក់ដោយ free free តែម្ដងបាទហើយការចូលជាសមាជិករបស់គ្រូគឺអត់មានការយកលុយយកសេវាយកសគុណពីពុកម៉ែបងប្អូនទេបាទគឺពុកម៉ែបងប្អូនអាចចូលជាសមាជិករបស់គ្រូដល់អត់លុយបានបាទអញ្ចឹងសម្រាប់ថ្ងៃទី7ម្សិលមិញគឺប៉ុស្តិ៍ A ពីរលេខលោកគ្រូឲ្យសមាជិក36បាទហើយលទ្ធផលច្មោះគឺប៉ុស្តិ៍ A ពីរលេខគឺចេញ36ចំតែម្ដងបាទគឺចេញ36ចំតែម្ដងហើយ3លេខវិញលោកគ្រូឲ្យសមាជិក412បាទហើយលទ្ធផលច្មោះគឺប៉ុស្តិ៍ A 3លេខគឺចេញ412ចំតែម្ដងបាទអញ្ចឹងគឺលេខរបស់គ្រូឲ្យសមាជិកហ្នឹងគឺបានចូលទាំងពីរលេខទាំង3លេខអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលចង់ចូលជាសមាជិករបស់គ្រូដោយមានការអស់លុយអស់សេវាអស់សគុណហ្នឹងបាទគឺពុកម៉ែបងប្អូនអាចធ្វើតាមលក្ខខណ្ឌរបស់គ្រូបានបាទដើម្បីចូលជាសមាជិកដល់អស់លុយអញ្ចឹងរបៀបចូលជាសមាជិកដល់អស់លុយលក្ខខណ្ឌទី1គឺពុកម៉ែបងប្អូន comment ហេងហេង118ម្នាក់មួយហើយ share វីដេអូនឹងម្នាក់មួយមកហើយលក្ខខណ្ឌទី2គឺចុចជាវចុចជាវទាំងឲ្យមេដៃបាទលក្ខខណ្ឌទី3គឺមើលវីដេអូពីដើមដល់ចប់បាទមើលវីដេអូពីដើមដល់ចប់ហើយគឺលោកគ្រូដាក់ពុកម៉ែបងប្អូនចូលជាសមាជិកតែម្ដងបាទគឺមានការអស់លុយអស់សេវាអស់សកលនេះទេបាទ OK ឥឡូវលោកគ្រូសូមបង្ហាញលេខ free ក្នុង YouTube អញ្ចឹងសម្រាប់លេខ free ក្នុង YouTube ថ្ងៃទី8នេះបាទគឺលេខអូលោកគ្រូឲ្យអូខ្ទង់8លេខតូចលោកគ្រូឲ្យ45និង86លេខធំលោកគ្រូឲ្យ453និង839បាទអញ្ចឹងពុកម៉ែបងប្អូនស្រាវលេខមួយណាក៏អាចចាក់លេខមួយនឹងបានបាទហើយសម្រាប់ពុកម៉ែបងប្អូនណាចង់បានលេខ free ចូលជាសមាជិកបានលេខបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងប៉ុស្តិ៍ A ច្បាស់គឺពុកម៉ែបងប្អូនអាចធ្វើតាមលក្ខខណ្ឌមកដើម្បីលោកគ្រូដាក់ចូលជាសមាជិកនិងដាក់លេខឲ្យ free តែម្ដងបាទ។